អូខេលោកសួស្តីអ្នកនរគ្នាសូមប្រកាសថាសក្ខីបែងកៅពីរបស់យើងបន្តទៀតបើសិនជាអ្នកនរគ្នាជិះចិត្តវីដេអូនេះកុំភ្លេចចុច like subscribe និង comment អ្នកបងផងចាប់ផ្ដើមឡើងមកយើងនឹងថាពេលនេះអ្នកចំណងជាបានជាស្វែងរកនេះគ្នារបស់លោកពីដែលបានបាក់ខ្លួនតែចំណងនោះគឺពួកគេរកឃើញទេតែពួកគេចង់បានថានេះរបស់លោកពីដែលបានបាក់ខ្លួនគឺនៅវិញជីវិតនឹងមានសុខសប្បាយភាពធម្មតានោះទេចឹងហើយតោះជួបលៀងម្ដងទៀតសម្រាប់ការមកដល់របស់ពួកគេដោយមានសុខសប្បាយភាពគឺមានស្អីគេអត់ស្អីស៊ីបាត់ហើយណាតែលោកវីរបស់យើងនៅវិញបន្តពីពេលបំបាច់ជាជាងចេញមកខាងក្រៅហើយពួកគេបានឃើញទេសភាពដ៏អស្ចារ្យរបស់អេបាអ្វីដែលពួកគេចាប់អារម្មណ៍ជាងគេនោះគឺដើមឈើអាដាមគឺជាដើមឈើដែលធំជាងគេនៅលើពិភពលោកហើយក៏ជាដើមឈើដែលមានអាយុកាលចំណាស់ជាងគេនៅក្នុងពិភពលោកផងដែរដែលវាមានអាយុជាង3000ឆ្នាំពេលនោះពួកគេក៏បានឃើញជាពីរនាក់បានចូលមកតាមស្ពានដែលតបជាប់ពីផ្នែកខាងលើនៃមេឈើអាដាមមកកាន់កន្លែងរបស់ពួកគេនោះគឺជាការដែលជាគ្រូពេទ្យរបស់ក្រុមចៅសមុទ្រជាចំនួនថ្មីនិងក៏បឺដែលជាចុងភៅរបស់ក្រុមចៅសមុទ្រជាចំនួនថ្មីពួកគេទាំងពីរបានសន្ទនាគ្នាថាហេតុអ្វីបានជា Harden មកទៀបខ្លួនធ្វើជាអ្នកក្រមមករបស់ក្រុមចៅសមុទ្រនៅចម្បាំង Harden បានមកទៀបតម្លៃរបស់គាត់ជាខ្លាំងមើលទៅប្រហែលជាមិនមែនជាលោកគីទេដែលនាំភាពអាម៉ាស់មកកាន់តែបាតែវាគឺជា Harden ហើយពួកគេមកទីនេះគឺដើម្បីចាប់ខ្លួនរបស់ Rodo ព្រោះគាត់បានលួចយកសមាជិកក្រុមមួយចម្បាំងមកកាន់ទីនេះរីឯ Kikine របស់ Luffy វិញមានការសប្បាយចិត្តជាខ្លាំងនៅពេលដែលពួកគេដឹងថាទីនេះគឺជាបាសពិតប្រាកដមែនពួកគេចង់ឃើញអ្នកចម្បាំងជានឹងអរិយធម៌របស់ពួកគេស្មានថាយកតាំងពីមកទីនេះដើម្បីចាប់ខ្លួនរបស់ពួកគេដើម្បីក៏បានខាត់កុំឲ្យពួកគេនិយាយលឺពេកតែដោយសារមុននេះពួកគេអបអរហើយបង្កសម្លេងខ្លាំងនាំឲ្យលឺទៅកាន់ជាតាំងពីតែយកតាំងពីមិនបានចាប់អារម្មណ៍ពីវត្តមានរបស់ពួកគេនៅទីនោះឡើយបន្ទាប់ពីយកតាំងពីបានចេញដំណើរទៅផតពួកគេក៏បានធ្វើដំណើរតាមស្ពាននោះឆ្ពោះទៅផ្នែកខាងលើនៃមេឈើអាដាមតែនៅពេលដែលពួកគេទៅដល់ពាក់កណ្ដាលនៃស្ពានលូហ្វីមានអារម្មណ៍ដឹងពីអ្វីមួយនៅផ្នែកខាងក្រោមហើយគាត់ក៏បានលោតចុះពីលើស្ពានដើម្បីទៅស្វែងរកវាតែលំកាន់ស្ពើអ្នកចម្បាំងជាវិញពេលនេះពួកគេបានទទួលព័ត៌មានតាមរយៈការចុះខ្សែដែលគេបាននិយាយថាក្រុមចៅសមុទ្រមួយចម្បាំងនិងក្រុមចៅសមុទ្រអ្នកចម្បាំងយេបានរួមគ្នាគប់ទៅកោះអេហេតហើយកាប៉ាតានក្រុមចៅសមុទ្រមួយចម្បាំងលូហ្វីបានសម្លាប់ដុកទ័រវេកផាំងហើយរដ្ឋាភិបាលក៏បានដាក់តម្លៃខ្លួនទៅកាន់យេដូរ៉េនិងប្រកេក្នុងម្នាក់មាន1800លានបេរីយើងក៏បានដឹងថាកាលពី100ឆ្នាំមុនដូរីនិងប្រកេក៏មានតម្លៃខ្លួនរហូតដល់ទៅ100លានបេរីបាត់ទៅហើយបើក៏មកដល់ពេលបច្ចុប្បន្នកន្លងហួស100ឆ្នាំដោយសារតម្លៃនៃរូបិយប័ណ្ណមានការកើនឡើងអានិយាយបានថា100លានបេរីនៅកាលនោះមានតម្លៃខ្ពស់គួរសមដែរពួកគេក៏បានចាប់អារម្មណ៍ទៅនឹងស្ថានខ្វែងដែលមាននៅលើកដៃរបស់លូហ្វីក្នុងការាកាសែតដែលវាមានភាពច្បាស់ទាំងដែររូបភាពរបស់លូហ្វីមិនសូវច្បាស់នោះទេហាក់ដូចជាត្រូវបានគេគូបន្ថែមហើយពួកគេក៏មិនដែលដឹងទេថានៅពេលដែលលូហ្វីប្រែទៅជាទម្រង់នៃការមានស្នាមខ្វែងមួយនេះនៅលើកដៃរបស់គាត់ពីព្រោះរឿងនេះគ្នាយើងបានដឹងស្នាមនេះត្រូវបានគូឡើងដើម្បីតំណាងឲ្យមិត្តភាពរបស់នាង VV នៅអាឡាបាស្តាជាមួយសមាជិកក្រុមមួយចម្បាំងតែមួយពេលនេះ VV កំពុងស្ថិតនៅជាមួយនឹងចៅបានកាសែត Morgan ស្ដាប់ដូច្នេះយើងអាចសន្និដ្ឋានបានថា VV មានគម្រោងអ្វីយ៉ាងទាក់ទងទៅការក្រុមរបស់ Luffyបន្ទាប់ពីរឿងនេះយើងម្នាក់បាននិយាយថា Harden ក៏ចង់មកទទួលពួកគេនៅឯខេត្តផងដែរតែដោយសារតែមានបញ្ហាខ្លះនៅឯបាសចឹងហើយទើបបានជាគាត់មិនបានមកនោះគឺដោយសារតែកូនប្រុសម្នាក់ទៀតរបស់ស្ដេចពួកគេដែលត្រូវបានគេស្គាល់ថាព្រះអង្គម្ចាស់នៃបណ្ដាសាគាត់បានបង្កបញ្ហាជាច្រើនហើយត្រូវបានគេកាត់ទោសឲ្យជាប់ឃុំកាលពីប្រហែលឆ្នាំមុននេះដោយសារតែគាត់បានសម្លាប់បិតារបស់គាត់ព្រោះគាត់ចង់បាននៅថ្លៃជា David Pro ដែលជាកំណត់ទ្រព្យដ៏មានតម្លៃរបស់ឯបាសរីឯ Luffy នៅពេលនេះវិញគាត់បានរកឃើញនៅអ្វីដែលគាត់មានអារម្មណ៍ដឹងនោះគឺជាព្រះអង្គម្ចាស់នៃបណ្ដាសាលូគីក៏បានសួរទៅកាន់លូហ្វីថាតើឯងមានឈ្មោះអ្វីលូគីក៏បានណែនាំខ្លួនទៅកាន់លូគីជាមួយនឹងពេលប្រចាំតករបស់គាត់俺はモンキー D ルフィお前らを超えて海賊王になる男だលូហ្វីក៏បានសួរទៅវិញថាតើពេលនេះគាត់នៅទីណាហើយតើឯងគឺជាអ្នកណាលូគីក៏បានឆ្លើយថាទីនេះគឺជាទឹកដីនៃសង្គ្រាមប្រជាជាតិដ៏មានអំណាចបំផុតនៅលើពិភពលោកដែលធ្លាប់រស់នៅនឹងដរដង្ហើមដើម្បីធ្វើសង្គ្រាមអាណាចក្រនៃអ្នកចម្បាំងអេបាចំណែកគាត់វិញគឺជាអាទិទេពនៃព្រះអាទិត្យជាបុគ្គលដែលនឹងនាំយកមកនៅទីបញ្ចប់នៃពិភពលោក